លោកអ្នកដែលនៅទីនេះហើយលោកអ្នកដែលមើលតាមអនឡាញលោកអ្នកទាំងអស់គ្នាសុខសប្បាយបាទខ្ញុំជឿថាលោកអ្នកទាំងអស់គ្នាសុខសប្បាយពីព្រោះយើងមានព្រះរបស់យើងផ្ទាល់ដែលជាព្រះដ៏អស្ចារ្យយើងដឹងហើយថានៅក្នុងខែនេះខែមុនប្រហែលខែនេះយើងជួបប្រទះនឹងបញ្ហាមួយដែលធំដែលយើងមាននៅក្នុងលើពិភពលោកទាំងមូលគឺ virus COVID-19 ដូច្នេះខ្ញុំជឿថាលោកអ្នកទាំងអស់គ្នាយើងអត់បាច់ប្រាប់ទៅលោកអ្នកទាំងអស់គ្នាអំពីការទាំងអស់នេះលោកអ្នកអាចមើលតាមអនឡាញ YouTube ព័ត៌មានផ្សេងផ្សេងបរដ្ឋាភិបាលមិនចឹងទេដើម្បីឲ្យដឹងអំពីរបៀបដែលលោកអ្នកអាចការពារខ្លួនពីជំងឺទាំងអស់នោះឯងដូច្នេះលោកអ្នកអាចមើលការទាំងអស់ហ្នឹងសម្រាប់ការពារសុខភាពរបស់លោកអ្នកផ្ទាល់ក៏ប៉ុន្តែមានកិច្ចការមួយដែលខ្ញុំចង់ចែកជូនទៅដល់លោកអ្នកទាំងអស់គ្នាពីព្រោះកិច្ចការនោះគឺជាយើងដែលជាគ្រឹះបរិស័ទយើងដឹងប្រកាសថាការនោះអាចជួយយើងដ៏សំខាន់បំផុតនៅក្នុងជីវិតរបស់យើងដើម្បីការពារយើងការពារសុខភាពរបស់យើងការពារការប៉ះពាល់មកពីខាងក្រៅផ្ទាល់បើលោកអ្នកមានព្រះគម្ពីរខ្ញុំចង់ឲ្យលោកអ្នកទាំងអស់គ្នាបើកទៅក្នុងសភៅទំនុកដំកើងចំពុកទី46ខ្ញុំអានជូនលោកអ្នកពីខទី1ដល់ខទី3ព្រះជាម្ចាស់ទ្រង់ជាជំរកនិងជាបង្អែកដ៏រឹងមាំរបស់យើងនៅពេលមានអាសន្នព្រះអង្គតែងតែប្រុងប្រៀបចាំជួយយើងជានិច្ចហេតុនេះហើយបានជាយើងមិនភ័យខ្លាចអ្វីឡើយគឺទោះបីរំជួយផែនដីទោះបីភ្នំនានារលំធ្លាក់ទៅក្នុងមហាសកលឬទោះបីឮសូរសន្ធឹកសមុទ្របក់បោកបែកពពុះទឹកធ្វើឲ្យកក្រើកភ្នំនានាយ៉ាងណាក្តីក៏យើងមិនភ័យខ្លាចអ្វីដែរដូច្នេះក្នុងបទកពីបានចែងថាព្រះអង្គគឺជាជំរកពាក្យថាជំរកនេះមកពីពាក្យមួយយើងហៅថាម៉ាសេដែលមានន័យថាជាកន្លែងដែលសុវត្ថិភាពជាកន្លែងដែលមានរបងការពារជាកន្លែងដែលយើងអាចទៅហើយគេចផុតអំពីខ្មាំងសត្រូវដែលចង់វាយលុកមកចូលក្នុងមកក្នុងជីវិតរបស់យើងផ្ទាល់ដូច្នេះនៅក្នុងកន្លែងពេលណាដែលយើងមានអាសន្នយើងចូលភាសាដើមថាម៉ាសេចូលទៅកន្លែងទីមាំមួនកន្លែងបន្ទាយដ៏រឹងមាំដូច្នេះនៅក្នុងបទកាពីបានចែងថាម៉េចព្រះជាម្ចាស់ជាជំរករបស់យើងដូច្នេះពេលដែលយើងមានបញ្ហាតើយើងទៅរកអ្នកណារកព្រះជាម្ចាស់ពីព្រោះព្រះអង្គជាអីជាជំរកដ៏រឹងមាំរបស់យើងជាកំផែងការពារយើងផ្ទាល់ដូច្នេះខ្ញុំលើកទឹកចិត្តលោកអ្នកទាំងអស់គ្នាទោះបីជាលោកអ្នកនៅទីនេះនៅតាមអនឡាញតាមផ្ទះលោកអ្នកទាំងអស់គ្នាដែលមើលតាមអនឡាញចូលទៅចិត្តព្រះអង្គព្រះអង្គគឺជាកំផែងដ៏រឹងមាំសម្រាប់ការពារលោកអ្នកទាំងអស់គ្នានៅថ្ងៃនេះយើងសិក្សាអំពីក្រឹត្យវិន័យទី5យើងសិក្សាក្រឹត្យវិន័យទី1ទី2ទី3ទី4ឥឡូវទី5អញ្ចឹងណាក្រឹត្យវិន័យ4ដំបូងគឺសំដៅទៅលើទំនាក់ទំនងរបស់យើងជាមួយព្រះជាម្ចាស់ក្រឹត្យវិន័យទី5គឺនៅចំចំណុចកណ្ដាលនៃក្រឹត្យវិន័យ4ខាងលើនិង5ខាងក្រោមផ្ទាល់សម្រាប់យើងទាំងអស់គ្នាដូច្នេះក្រឹត្យវិន័យទី5គឺចែងអំពីការគោរពគឺ
សំដៅទៅលើខាងក្នុងរបស់យើងផ្ទាល់សំដៅទៅលើអាកប្បកិរិយារបស់យើងផ្ទាល់សំដៅទៅលើជីវិតរបស់យើងផ្ទាល់ដែលយើងសំដែងការគោរពទៅចំពោះឪពុកម្ដាយរបស់យើងទៅចំពោះអ្នកដែលនៅជុំវិញយើងទៅចំពោះព្រះជាម្ចាស់នៅក្នុងសភៅយើងមើលនៅក្នុងសភៅនិខមណាំងចំពុកទី20ខទី12បានចែងថាចូលឲ្យគោរពឪពុកម្ដាយរបស់អ្នកខ្មែរយើងហៅឪពុកម្ដាយក៏បានហៅមាតាបិតាក៏បានហៅពុកម៉ែក៏បានហៅម៉ាក់ប៉ាក៏បានអញ្ចឹងណាដូច្នេះអត់អីទេណាដើម្បីឲ្យអ្នកមានអាយុវែងនៅក្នុងស្រុកដែលព្រះយេហូវ៉ាជាព្រះរបស់អ្នកប្រទានដល់អ្នកដូច្នេះនៅក្នុងបទ2ថាចូលគោរពឪពុកម្ដាយរបស់អ្នកនេះគឺជាបញ្ជាចូលគឺជាបញ្ជាដែលព្រះជាម្ចាស់បញ្ជាឲ្យយើងគោរពឪពុកម្ដាយរបស់យើងមែនអត់អញ្ចឹងយើងជាគ្រីស្ទបរិស័ទមានតួនាទីធ្វើអីស្ដាប់បង្គាប់ព្រះជាម្ចាស់អញ្ចឹងឯងគោរពឪពុកម្ដាយរបស់យើងព្រះអង្គមិនបានមានព្រះបន្ទូលថាចូលគោរពឪពុកម្ដាយរបស់អ្នកពេលដែលគាត់ធ្វើល្អចំពោះអ្នកព្រះអង្គមិនបានថាពេលគោរពឪពុកម្ដាយរបស់អ្នកពេលដែលលោកអ្នកនៅខែរសាអ្នកឬក៏សម្រាប់កិច្ចការផ្សេងផ្សេងដែលល្អលោកធ្វើចំពោះអ្នកដូច្នេះនៅក្នុងកាពីមិនបានសំដៅទៅលើការទាំងអស់នោះទេប៉ុន្តែកាពីគ្រាន់តែបង្ហាញលោកអ្នកថាចូលគោរពមាតារបស់បិតារបស់អ្នកចូលគោរពឪពុកម្ដាយរបស់លោកអ្នកដើម្បីឲ្យលោកអ្នកមានអាយុវែងនៅលើផែនដីនេះឯងដើម្បីឲ្យលោកអ្នកមានសុភមង្គលនៅលើផែនដីនេះឯងខ្ញុំនឹងប្រាប់អ្នកមូលហេតុអីបានជាលោកអ្នកត្រូវគោរពទោះបីជាឪពុកម្ដាយរបស់លោកអ្នកបែបណាក៏ដោយប៉ុន្តែលោកអ្នកត្រូវតែគោរពអញ្ចឹងឯងដូច្នេះនេះគឺជាបញ្ញត្តិរបស់ព្រះជាម្ចាស់ផ្ទាល់ពាក្យថាគោរពភាសាហេប្រឺថាកាបាតដូច្នេះពាក្យនោះសំដៅទៅលើបើយើងបកភាសានៃភាសាដើមវាពិបាកយល់សម្រាប់យើងប៉ុន្តែវាគួរតែយល់អំពីពាក្យនោះឯងដែលមានន័យថាធ្ងន់ឬក៏មានទម្ងន់របស់មួយដែលធ្ងន់យើងបាក់លើកទេបាក់លើកមែនទេពីព្រោះវាធ្ងន់មានទម្ងន់គឺធ្វើឲ្យវាធ្លាក់ចុះមកក្រោមអានឹងយើងហៅថាមានទម្ងន់អញ្ចឹងហ៎បើវាអត់ទម្ងន់ទេវានឹងនៅខាងលើហ្នឹងហើយវាអត់ធ្លាក់មកក្រោមទេប៉ុន្តែដោយសារតែវាមានទម្ងន់វានឹងធ្លាក់មកក្រោមនេះគឺជាទម្ងន់ណាសំបីតែខ្យល់ក៏មានទម្ងន់ដែរអញ្ចឹងហ៎វាមិនមែនអត់ទម្ងន់នោះទេដូច្នេះមានន័យថាបទកាពីចែងនៅពាក្យនេះមានន័យថាធ្ងន់ឬក៏មានទម្ងន់ឬក៏ដែលសំខាន់អញ្ចឹងការគោរពគឺជាការមួយដែលជាអ្វីមួយដែលចេញពីក្នុងចិត្តរបស់យើងមិនមែនសំដៅទៅលើសម្បកក្រៅទេតែចេញពីក្នុងចិត្តហើយវាកើតចេញជាអាកប្បកិរិយាមកខាងក្រៅនៃជីវិតរបស់យើងផ្ទាល់ប៉ុន្តែពាក្យខ្មែរយើងគេបកប្រែថាសេចក្តីលំអត់លំអោនឬក៏អោនលំតូនមិនចឹងឯងដូចគ្នាពាក្យហ្នឹងដំណើរប្រព្រឹត្តតាមសេចក្តីកោតក្រែងមានន័យថាការប្រព្រឹត្តឬការធ្វើតាមដោយចិត្ត
ដែលកោតក្រែងដល់ចិត្តគោរពដែលមាននៅក្នុងចិត្តរបស់យើងផ្ទាល់ឬក៏ដំណើរយកចិត្តទុកដាក់មានពេលដែលយើងចាប់ផ្ដើមយើងជុងការពេលដែលយើងចាប់ផ្ដើមគោរពអ្នកនរណាម្នាក់ពេលដែលគាត់និយាយមកយើងយើងយ៉ាងម៉េចយកចិត្តទុកដាក់មិនចឹងទេបើយើងអត់គោរពទេអ្នកឯងនិយាយ100ម៉ាត់ដូចសេចចឹងយើងអត់ខ្វល់អំពីពាក្យហ្នឹងទេពីព្រោះអីយើងមិនយកចិត្តទុកដាក់នៅក្នុងជីវិតរបស់យើងផ្ទាល់ដូច្នេះការគោរពគឺសំដៅទៅលើខាងក្នុងចិត្តរបស់យើងផ្ទាល់ដែលយើងសំដែងអំពីការទាំងអស់ហ្នឹងទៅមកខាងក្រៅការគោរពគឺជាការឬក៏ការផ្ដល់កិត្តិយសបង្ហាញអំពីការដឹងគុណដែលយើងមានចំពោះឪពុកម្ដាយរបស់យើងការដែលលោកបានផ្ដល់កំណើតឲ្យយើងការដែលលោកបីបាច់ថែរក្សាស្រឡាញ់យើងឋានៈថ្នមរបស់យើងអញ្ចឹងហ៎រហូតដល់ជួយយើងឲ្យយើងចម្រើនឡើងដល់ពេលឥឡូវនេះប៉ុន្តែលោកអ្នកកំអាសួរថាចុះបើខ្ញុំមិនដែលស្គាល់ឪពុកម្ដាយខ្ញុំផងនោះអញ្ចឹងហ៎ប៉ុន្តែខ្ញុំចង់ប្រាប់លោកអ្នកថានេះគឺជាបញ្ញត្តិដែលព្រះជាម្ចាស់មានសម្រាប់យើងទាំងអស់គ្នាដែលជាមនុស្សដែលកើតមកលើលោកនេះដូច្នេះចំណុចទី1ខ្ញុំចង់ឲ្យលោកអ្នកទាំងអស់គ្នាមើលទៅចំណុចទី1យើងដឹងហើយថាការគោរពវាសំខាន់គឺជាកិច្ចការមួយដែលសំខាន់ដែលយើងទាំងអស់គ្នាត្រូវធ្វើដើម្បីបង្ហាញអំពីជំនឿបង្ហាញអំពីភាពត្រឹមត្រូវនិងភាពបរិសុទ្ធរបស់យើងផ្ទាល់មិនមែនសម្រាប់អ្នកដទៃនោះទេចំណុចទី1ការគោរពមាតាបិតាសំដែងអំពីការស្ដាប់បង្គាប់ព្រះហេតុអីបានជាការគោរពមាតាបិតាសំដែងពីការស្ដាប់បង្គាប់ព្រះពីព្រោះព្រះជាអ្នកបញ្ជាឲ្យគោរពមាតាបិតាអាមែនដូច្នេះយើងគ្រាន់តែធ្វើតាមបញ្ជារបស់ព្រះជាម្ចាស់ដែលព្រះអង្គបញ្ជាយើងថាចូលគោរពមាតាបិតារបស់អ្នកផ្ទាល់ដូច្នេះយើងជាអ្នកដែលធ្វើតាមបញ្ជារបស់ព្រះជាម្ចាស់ហើយយើងដឹងហើយថានៅគម្ពីរហេព្រើរបានបង្ហាញថាម៉េចបើគ្មានជំនឿគ្មាននរណាម្នាក់គប់ប្រហារតីព្រះជាម្ចាស់នោះទេមែនអត់ដូច្នេះបើគ្មានជំនឿគ្មាននរណាគប់ប្រហារតីព្រះជាម្ចាស់តែនៅក្នុងសភៅយ៉ាកុបបានចែងថាម៉េចជំនឿដែលគ្មានការប្រណិប័តគឺជំនឿនោះអត់ប្រយោជន៍ជំនឿស្លាប់ដូច្នេះជំនឿមានន័យថារួមជាមួយនឹងការប្រណបត្តិបើយើងចង់គប់ប្រហតិព្រះយើងធ្វើតាមព្រះមែនអត់យើងធ្វើតាមអ្វីដែលព្រះអង្គបានបញ្ជាយើងឲ្យធ្វើដូច្នេះយើងគប់ប្រហតិរបស់ព្រះជាម្ចាស់ហើយនេះគឺជាចំណុចសំខាន់ដែលយើងបង្ហាញអំពីការគោរពទៅឪពុកម្ដាយរបស់យើងដោយសារអីដោយសារវាជាបញ្ជារបស់ព្រះជាម្ចាស់សម្រាប់ជីវិតរបស់យើងយើងគ្រាន់តែធ្វើតាមបញ្ជាគ្រាន់តែស្ដាប់បង្គាប់ព្រះជាម្ចាស់ដែលព្រះអង្គបញ្ជាឲ្យយើងគោរពមាតាបិតារបស់យើងការដែលស្ដាប់បង្គាប់មិនអាស្រ័យទៅលើស្ថានភាពនៅក្នុងជីវិតរបស់យើងទេមិនអាស្រ័យទៅលើហេតុផលទាំងឡាយដែលមាននៅក្នុងជីវិតរបស់យើងទេតែអាស្រ័យទៅលើសកម្មភាពនៃការធ្វើតាមដែលមាននៅក្នុងជីវិតរបស់យើងដូច្នេះវាមិនអាស្រ័យទៅលើស្ថានភាពជុំវិញដែលនៅក្នុងជីវិតរបស់យើងទេខ្ញុំមិនអាចថ្វាយដង្វាយ 1/10 បានពីព្រោះខែនេះខ្ញុំខ្វះខាតមែនអត់
ខែនេះខ្ញុំខ្វះខាតខ្ញុំមិនអាចថ្វាយដង្វាយ1ភាគ10បានទេតើការដែលថ្វាយដង្វាយ1ភាគ10ជាការស្ដាប់បង្គាប់ព្រះមែនអត់ជាការបង្ហាញអំពីការស្ដាប់បង្គាប់ព្រះជាការបង្ហាញអំពីការគោរពនៅអ្វីដែលព្រះជាម្ចាស់មានសម្រាប់យើងជាការដែលឲ្យត្រឡប់ទៅវិញអ្វីដែលព្រះជាម្ចាស់ជារបស់ព្រះជាម្ចាស់អ្វីដែលជារបស់ព្រះជាម្ចាស់ដូច្នេះថាតើវាត្រូវតកតងនឹងហេតុផលដែលនៅជុំវិញអត់បើអនុគឺជាអ្វីដែលជារបស់ព្រះហើយយើងឲ្យអ្វីដែលជារបស់ព្រះទៅព្រះជាម្ចាស់វិញតើវាតកតងនឹងហេតុផលដែលនៅជុំវិញយើងដែរអត់អញ្ចឹងបានកាពីបានចែងថាបើយើងអត់ថ្វាយមានន័យថាយើងកំពុងតែលួចព្រះជាម្ចាស់យល់អត់បើអានោះជារបស់យើងយើងថ្វាយទៅដល់ព្រះយើងមិនលួចព្រះទេតែអានោះជារបស់ព្រះជាម្ចាស់អញ្ចឹងបើយើងរំលោភលើតង្វាយ1ភាគ10មានន័យថាយើងលួចរបស់ព្រះជាម្ចាស់ដោយសារតែអានោះគឺជារបស់ព្រះជាម្ចាស់ជឿដែរអត់បានដូច្នេះពេលដែលយើងចាប់ផ្ដើមមិនថ្វាយមានន័យថាយើងលួចព្រះជាម្ចាស់ហើយក៏បង្ហាញអំពីការដែលមិនស្ដាប់បង្គាប់ព្រះដែរវាអាស្រ័យទៅលើអីយើងអាស្រ័យកិច្ចការដែលយើងគោរពព្រះជាម្ចាស់មិនអាស្រ័យទៅលើការកោតខ្លាចព្រះជាម្ចាស់តែអាស្រ័យទៅលើស្ថានភាពដែលនៅជុំវិញយើងដែលយើងចាប់ផ្ដើមគិតថាខ្ញុំគោរពព្រះដោយសារស្ថានភាពនឹងឯងខ្ញុំមកជឿព្រះយេស៊ូវគ្រីស្ទដោយសារតែខ្ញុំអត់ផ្លូវដែរហើយដូច្នេះយើងអាស្រ័យទៅលើស្ថានភាពដែលនៅជុំវិញយើងដើម្បីជំរុញយើងឲ្យយើងអាចដើរតាមព្រះជាម្ចាស់ដើម្បីឲ្យយើងអាចមករកព្រះហើយដើម្បីឲ្យយើងអាចគោរពព្រះជាម្ចាស់ក៏ប៉ុន្តែការដែលយើងគោរពប្រណិប័តព្រះគឺអាស្រ័យទៅលើចិត្តរបស់យើងទាំងអស់គ្នាមិនមែនអាស្រ័យទៅលើស្ថានភាពដែលនៅជុំវិញយើងនោះទេដូច្នេះការគោរពគឺបង្ហាញអំពីការស្ដាប់បង្គាប់ព្រះគឺបង្ហាញអំពីជំនឿហើយក៏វាជាការគាត់បហតិរបស់ព្រះជាម្ចាស់នៅពេលដែលយើងចាប់ផ្ដើមស្ដាប់បង្គាប់ព្រះដែរតើព្រះអង្គឲ្យធ្វើអីនៅក្នុងទុតិយកថាចំពុកទី5ខទី16បានចែងថាចូលគោរពមាតាបិតារបស់អ្នកដោយព្រះអង្គម្ចាស់មានព្រះជាព្រះនៃអ្នកបានបង្គាប់អ្នកដូច្នេះយើងគោរពព្រួយព្រោះព្រះបានបង្គាប់យើងដើម្បីឲ្យអ្នកមានអាយុជឿនជូរនិងមានសុភមង្គលនៅលើដីដែលព្រះអង្គម្ចាស់ជាព្រះរបស់អ្នកប្រទានដល់អ្នកដូច្នេះព្រះអង្គបានចែងប្រាប់យើងថាព្រះអង្គបញ្ជាយើងឲ្យយើងគោរពមាតាបិតារបស់យើងបើយើងធ្វើតាមក្នុងកាពីបានចែងថាម៉េចបទកាពីបានចែងថាអ្នកនឹងមានសុភមង្គលហើយនឹងមានអាយុវែងនឹងរស់នៅលើដែនដីដែលព្រះប្រទានឲ្យយ៉ាងសុខសាន្តដោយសារតែលោកអ្នកគោរពព្រះជាម្ចាស់ដូច្នេះការទាំងអស់នេះវាជាអ្វីដែលព្រះជាម្ចាស់បញ្ជាលោកអ្នកការគោរពគឺជាការដែលព្រះជាម្ចាស់បានប្រាប់ឲ្យលោកអ្នកធ្វើការទាំងអស់នឹងឯងវាមិនតាក់តងទៅអាស្រ័យទៅលើអ្វីដែលនៅជុំវិញលោកអ្នកដើម្បីជំរុញលោកអ្នកឲ្យគោរពនោះទេខ្ញុំមិនមែនគោរពឪពុកម្ដាយរបស់ខ្ញុំដោយសារតែគាត់ស្រឡាញ់ខ្ញុំគាត់ថែរក្សាខ្ញុំគាត់ថ្នាក់ខ្ញុំបានល្អខ្ញុំគោរពគាត់ត
តែបើគាត់ធ្វើមិនល្អខ្ញុំលែងគោរពគាត់អញ្ចឹងយើងការគោរពរបស់យើងអាស្រ័យទៅលើស្ថានភាពដែលយើងជួបប្រទះនោះឯងខ្ញុំនឹងប្រាប់អ្នកមួយលោកអ្នកទាំងអស់គ្នាថាមូលហេតុអីបានជាវាមិនអាស្រ័យលើស្ថានភាពទាំងអស់ហ្នឹងចំណុចទី2ផ្ដល់ឲ្យយើងយកចិត្តទុកដាក់ចំពោះមាតាបិតារបស់យើងដូច្នេះការគោរពជួយយើងឲ្យយើងអាចយកចិត្តទុកដាក់ចំពោះមាតាបិតារបស់យើងដោយសារអីដោយសារតែយើងគោរពលោកទាំងអស់គ្នាហើយនោះគឺជាឱកាសសម្រាប់យើងទាំងអស់គ្នាដើម្បីឲ្យយើងអាចសម្ដែងភាពត្រឹមត្រូវក្នុងនាមជាកូនមែនអត់យើងទាំងអស់គ្នាយើងដឹងប្រកាសថាកូនត្រូវតែគោរពមាតាបិតារបស់ខ្លួនពីព្រោះនោះគឺជាអ្វីដែលព្រះជាម្ចាស់ចង់ដាក់ការយកចិត្តទុកដាក់បង្ហាញអំពីការដឹងគុណអរគុណចំពោះអ្វីដែលលោកបានធ្វើអរគុណនៅចំពោះលោកដែលបានបង្កើតលោកអ្នកឲ្យមកលើពិភពលោកនេះមិននិយាយអំពីហេតុផលអីផ្សេងៗទេអរគុណដែលលោកបានស្រឡាញ់លោកអ្នកទាំងគ្នាហើយបីបមលោកអ្នកទាំងគ្នាអរគុណសម្រាប់ការដែលលោកអ្នកបានព្រានបណ្ដៅហើយជួយឲ្យលោកអ្នកទាំងគ្នាបានមកដល់កន្លែងនេះហើយបើលោកអ្នកដែលមិនមានឪពុកម្ដាយធ្វើដូច្នោះទេខ្ញុំនឹងប្រាប់ថាមូលហេតុអីបានជាយើងត្រូវគោរពមាតាបិតារបស់យើងអញ្ចឹងដូច្នេះក្នុងសភៅសុភាសិតចំពុកទី23ខទី26បានចែងថាកូនអើយចូលទុកចិត្តលើឪពុកហើយពេញចិត្តយកតម្រាស់តាមឪពុកដូច្នេះដោយសារតែលោកគឺជាអ្នកដែលជួយលោកអ្នកឲ្យចម្រើនដល់នេះសូមកុំភ្លេចអំពីអាវាតដែលលោកបានស្ដីបដៅលោកអ្នកទាំងអស់គ្នាចំណុចទី2ការយកចិត្តទុកដាក់គឺជាការទទួលស្គាល់ពីសិទ្ធិអំណាចដែលនៅពីលើយើងព្រះជាម្ចាស់បានដាក់ឪពុកឲ្យមានសិទ្ធិអំណាចនៅលើក្រុមគ្រួសារឪពុកម្ដាយបងប្អូនកូនចៅអញ្ចឹងទៅតាមលំដាប់នោះឯងដូច្នេះក្នុងក្រុមគ្រួសារមានសិទ្ធិអំណាចដែលយើងត្រូវចុះចូលទៅក្នុងសិទ្ធិអំណាចនោះឯងពីព្រោះអត់អីពីព្រោះព្រះជាម្ចាស់ទ្រង់គឺជាអ្នកដាក់សិទ្ធិអំណាចឯងបើយើងមើលនៅក្នុងសភៅរ៉ូសំបីសភៅរ៉ូមជំពូកទី13បានបង្ហាញថាម៉េចចូលចុះចូលនឹងសិទ្ធិអំណាចដែលនៅពីលើអ្នករាល់គ្នាដូច្នេះព្រះអង្គឲ្យយើងទាំងគ្នាចេះគោរពចុះចូលនឹងសិទ្ធិអំណាចពីព្រោះសិទ្ធិអំណាចទាំងអស់គឺព្រះជាម្ចាស់ជាអ្នកដាក់នៅលើលោកអ្នកទាំងគ្នាណានៅក្នុងសភៅកូឡូសជំពូកទី3ខទី20បានចែងថាកុមារាកុមារីអើយចូលស្ដាប់បង្គាប់មាតាបិតាក្នុងគ្រប់កិច្ចការទាំងអស់ធ្វើដូច្នេះទើបគាប់ប្រហារតីព្រះជាម្ចាស់ដូច្នេះព្រះអង្គថាម៉េចបើចង់គាប់ប្រតីព្រះអង្គគឺត្រូវតែស្ដាប់បង្គាប់មាតាបិតាណាការយកចិត្តទុកដាក់គឺជាការប្រព្រឹត្តចំពោះលោកដោយគោរពទោះបីជាឪពុកម្ដាយបែបណាក៏ដោយប៉ុន្តែលោកអ្នកត្រូវប្រព្រឹត្តចំពោះលោកដោយគោរពចំណុចមួយដែលមាននៅក្នុងនេះគឺមិនចង់គំនុំតើលោកអ្នកមានគំនុំជាមួយឪពុកម្ដាយដែរអត់ប្រហែលជាមានលោកខ្លះអ្នកខ្លះមានគំនុំនោះឯងដោយសារអីដោយសារតែការប្រព្រឹត្តដែលឪពុកម្ដាយមានចំពោះលោកអ្នកទាំងអស់គ្នា
ដូច្នេះពេលដែលលោកអ្នកចាប់ផ្ដើមជឿលើព្រះយេស៊ូវគ្រីស្ទព្រះអង្គមានព្រះបន្ទូលថាព្រះអង្គបានសោយទីវង្គតនៅលើឈើឆ្កាងដើម្បីលាងសម្អាតឬកាត់ផ្ដាច់នៅគ្រប់ចំណងដែលមាននៅក្នុងជីវិតរបស់យើងផ្ទាល់ប៉ុន្តែជួនកាលយើងភ្លេចយកចំណងមួយចេញគឺចំណងនៃគំនុំដែលមាននៅក្នុងជីវិតរបស់យើងពីព្រោះនោះគឺជាការកំដរយើងដើម្បីកុំឲ្យយើងត្រឡប់ទៅកន្លែងមួយដែលត្រឹមត្រូវនៅក្នុងជីវិតរបស់យើងដូច្នេះយើងចងគំនុំនៅក្នុងឯងយើងមិនអាចលើកលែងទោសបានពីព្រោះតែបញ្ហាដែលមាននៅក្នុងផ្ទះពីព្រោះតែការដែលមិនយកចិត្តទុកដាក់ពីព្រោះតែការប្រព្រឹត្តផ្សេងផ្សេងដែលមាននៅក្នុងជីវិតរបស់យើងផ្ទាល់ពីព្រោះតែការបំផ្លាញអនាគតរបស់យើងរបស់ជួនកាលរបស់លោកទាំងអស់ជួនកាលយើងភ្លេចគិតថាតើឪពុកម្ដាយនៅប្រជាឪពុកម្ដាយនៅក្នុងស្រុកយើងភាកច្រើនលោកមិនបានយល់ដឹងអំពីពិភពខាងក្រៅច្រើនប្រមាណទេនៅចំនួនឪពុកម្ដាយរបស់ខ្ញុំគាត់មិនយល់ខ្ញុំនិយាយពីរឿងម្ដាយរបស់ខ្ញុំចុះម្ដាយរបស់ខ្ញុំពេលមួយដែលខ្ញុំប្រភពជារបស់ខ្ញុំសម្រាប់កូនបើរបស់ខ្ញុំហើយគាត់ទៅលេងគាត់ទៅទីពេទ្យទៅលេងពេលដែលគាត់ទៅលេងគាត់ដើរមកក្រៅហើយគាត់អឺតមើលទៅខាងក្រៅពេលដែលសម្លឹងមើលទៅខាងក្រៅហើយគាត់ឃើញអាសមមន្ទីរពេទ្យឯកជនមួយមន្ទីរពហុព្យាបាលរបស់គេហ្នឹងហើយគាត់សួរចាអាសនោះអាសអីគេអាខ្ញុំសម្លឹងមើលអាសណាមើលទៅអាសម៉ូហើយគាត់អត់មើលអត់ដាច់ទេដោយសារអាសម៉ូគេឆ្លាក់ខ្លាំងពេកគេឆ្លាក់ទៅគាត់មើលអត់ដាច់ហ្នឹងឯងហើយធ្វើឲ្យខ្ញុំឈឺចាប់ពីព្រោះខ្ញុំអាណិតម្ដាយរបស់ខ្ញុំផ្ទាល់ដែលអត់ចេះសម័យលន់នល់គាត់ខំរៀនទៅរៀនអក្សរកម្មហើយរៀនប្រមាណផ្លិចអស់លីងដោយសារគាត់ចាស់ទៅដល់អញ្ចឹងទៅរៀនបានថាមុំប្រកបមុំបែកទៅទៀតទៅហើយដល់ពេលត្រឡប់មកវិញលែងចេះអក្សរតដែលអញ្ចឹងគាត់ប្រកបចាំប្រកបមអានទៅចោះនៅអក្សរស្អីគេកវេកវកអញ្ចឹងអក្សរគេស្អាតចង្អប់គាត់ថាកវេកវកដូច្នេះគាត់មើលអត់យល់ប៉ុន្តែគាត់ពិតជាមានគុណដោយសារតែម្ដាយខ្ញុំដែលអត់ចេះអក្សរដែលជួយឲ្យបងប្អូនរបស់ខ្ញុំរៀនចប់ទាំងអស់គ្នាដោយសារតែម្ដាយអត់ចេះអក្សរនោះឯងប៉ុន្តែមិនមែនថាតែពេលដែលគាត់ជួយយើងទេតួនាទីរបស់យើងគឺត្រូវគោរពទៅតាមបញ្ជារបស់ព្រះជាម្ចាស់ដែលបញ្ជាយើងពីព្រោះអត់មានលក្ខខណ្ឌអីជាមួយគ្នាឯងគិតតែលោកអ្នកគិតមើលបើសិនណាជាលោកអ្នកមិនគោរពហើយលោកអ្នកទទួលមានន័យថាមិនទទួលប្រពរមិនទទួលសុភមង្គលដោយសារតែលោកអ្នកចងគំនុំហើយលោកអ្នកស្អប់ហើយលោកអ្នកមិនគោរពអញ្ចឹងលោកអ្នកអត់ទទួលប៉ុន្តែបើលោកអ្នកគិតតែធ្វើតាមអាហ្នឹងហើយលោកអ្នកបានទទួលអ្វីដែលប្រសើរនៅក្នុងជីវិតរបស់អ្នកអ្នកជំនាន់ក្រោយរបស់លោកអ្នកក៏ទទួលអ្វីបានប្រសើរដែរអញ្ចឹងចុងក្រោយលោកអ្នកអត់ធ្វើអាហ្នឹងយើងទាំងអស់គ្នាចុងក្រោយដោយសារតែគំនុំរបស់យើងយើងអត់ធ្វើវាប្រៀបបាននឹងយើងមានស្រែមួយព្រះអង្គឲ្យស្រែមួយយើងយ៉ាងល្អហើយឲ្យក្របពូជយើងយ៉ាងល្អដែលមាននៅក្នុងដៃរបស់យើងផ្ទាល់យើងមានក្របពូជព្រះអង្គថាសាព្រោះទៅដើម្បីឲ្យឯងទទួលទានប៉ុន្តែយើងថាព្រះអង្គហើយ
អ្នកនៅជុំវិញខ្ញុំធ្វើអាក្រក់គេតែងតែប្រមាថមើលងាយខ្ញុំគេមិនឲ្យតម្លៃខ្ញុំគេមិនផ្ដល់កិត្តិយសខ្ញុំគេនិយាយអាក្រក់ពីខ្ញុំចេះខ្ញុំមិនខ្ចីសាព្រោះទេផងថាសាព្រោះទៅមិនគេអ្នកច្រូតណាឯងអ្នកច្រូតទទួលទានអញ្ចឹងមិនគេអ្នកច្រូតណាឯងច្រូតហើយយើងថាខ្ញុំមិនធ្វើទេខ្ញុំមិនសាព្រោះទេពីព្រោះតែបញ្ហាដែលនៅជុំវិញនឹងឯងដែលធ្វើឲ្យចិត្តខ្ញុំរង្គាសហើយខ្ញុំមិនសាព្រោះជួនកាលយើងគិតពីការទាំងអស់នឹងឯងយើងអត់ធ្វើពីព្រោះយើងថាម៉េចវាប៉ះពាល់មកពីខាងក្រៅប៉ុន្តែព្រះអង្គថាធ្វើទៅមិនមែនសម្រាប់គេនោះទេអ្នកគោរពមិនមែនសម្រាប់អ្នកដែលអ្នកត្រូវគោរពទេគឺផលសម្រាប់អ្នកកុំច្រឡំផលគឺសម្រាប់អ្នកមិនមែនសម្រាប់អ្នកដែលអ្នកត្រូវគោរពទេឬមិនមែនសម្រាប់ឪពុកម្ដាយរបស់លោកអ្នកតែសម្រាប់អ្នកដែលព្រះអង្គនឹងធ្វើការនៅក្នុងជីវិតរបស់លោកអ្នកផ្ទាល់ប៉ុន្តែជួនកាលយើងអនុញ្ញាតឲ្យអ្វីអ្វីដែលនៅជុំវិញយើងរារាំងយើងអំពីការធ្វើតាមបញ្ជារបស់ព្រះជាម្ចាស់អាមែនខ្ញុំមិនចង់មកពហិយទេព្រោះអ្នកដឹកនាំនោះមិនល្អទេមិនល្អចំពោះខ្ញុំហើយយើងទុកឲ្យគេរារាំងយើងអំពីការស្ដាប់បង្គាប់ព្រះយើងភ្លេចថាអានោះគឺជាអ្វីដែលយើងនឹងជ្រូតកាត់ចេញពីជីវិតរបស់យើងដែលព្រះនឹងប្រទានឲ្យផលព្រះនឹងប្រទានឲ្យសម្រាប់អ្នកមិនមែនសម្រាប់តែអ្នកនៅជុំវិញទេអ្នកត្រូវយល់ថាបើអ្នកគោរពស្ដាប់បង្គាប់ព្រះអ្នកនឹងទទួលផលចេញពីការស្ដាប់បង្គាប់ព្រះអាមែនអ្នកអាចជ្រើសរើសបានអ្នកអាចជ្រើសមិនគោរពឬក៏គោរពដោយសារគំនុំរបស់លោកអ្នកជាមួយនៅឪពុកម្ដាយរបស់លោកអ្នកតែខ្ញុំប្រាប់ថាលោកអ្នកនឹងមិនបានជ្រុតផលដល់ប្រសើរទេសុភមង្គលអនអវិជោគវាសនារបស់លោកអ្នកក៏មិនប្រសើរដែរពីព្រោះលោកអ្នកអត់បានត្រៀមរៀបចំសម្រាប់ជោគវាសនារបស់លោកអ្នកផ្ទាល់លោកអ្នកសុខចិត្តរស់នៅក្នុងគំនុំរស់នៅក្នុងចលងដោយនៃសក្តិស្លាប់រស់ដោយមិនចង់មានជោគវាសនាថ្មីតែលោកអ្នកត្រូវចាំថាមិនមែនតែលោកអ្នកទេដែលនឹងទទួលការទាំងអស់នោះអ្នកជំនាន់ក្រោយលោកអ្នកក៏នឹងទទួលការទាំងអស់នោះដែរយល់អត់បើលោកអ្នកមិនប្រឡែងជំនាន់នេះលោកអ្នកនឹងចងវាទុកជារៀងរហូតចំណុចទី2មិនមើលងាយឪពុកម្ដាយការយកចិត្តទុកដាក់បង្ហាញពីការដែលមិនមើលងាយឪពុកម្ដាយរបស់លោកអ្នកជួនកាលយើងភ្លេចអំពីទាំងអស់ហ្នឹងឪពុកម្ដាយរបស់យើងភ័យច្រើននៅស្រែ40ហ្មងអត់ចេះសអត់ស្ូវបានរៀនហើយយើងមកទីក្រុងយើងរៀនចប់មហាវិទ្យាល័យយើងចេះប្រើទូរស័ព្ទកុំព្យូទ័រហាហើយដល់ពេលទៅដល់ស្រែយើងកាន់កុំព្យូទ័រឬ iPad យើងចុចផ្លេតម៉ែថាមើលកូនអញចង់មើលអាមួយនេះតិចកុំចេះម៉ែឯងមិនដឹងទេអាហ្នឹងហ៎អញ្ចឹងនេះជួនកាលយើងភ្លេចអំពីអាហ្នឹងភ្លេចថាយើងកំពុងតែនិយាយថាម៉ែឯងល្ងងដូចជ្រូកអញ្ចឹងព្រោះអត់បានរៀនអញ្ចឹងហ៎
ប៉ុន្តែយើងភ្លេចថាអាយើងបានកុំព្យូទ័រអាយើងបាន iPad ទូរស័ព្ទរៀនចប់មហាវិទ្យាល័យនេះដោយសារតែអ្នកនោះដូច្នេះយើងចាប់ដើមមិនឲ្យតម្លៃលោកផ្ទាល់យើងមើលងាយដូច្នេះការយកចិត្តទុកដាក់គឺមិនបង្ហាញអំពីការដែលមើលងាយទៅដល់លោកទេការដែលប្រព្រឹត្តដោយគោរពគឺមិនបង្ហាញអំពីការមើលងាយទៅដល់លោកនោះទេនៅក្នុងសភៅសុភាសិតចម្ពោះទី30ខទី17បានចែងថាអ្នកណាមើលងាយឪពុកហើយមិនស្ដាប់បង្គាប់ម្ដាយទេអ្នកនោះអាយ៉ាធ្ងន់បន្តិចនឹងត្រូវក្អែកនៅទឹកជ្រោះចោះភ្នែកខ្ញុំអានតាមកាពីហ្នឹងហើយត្រូវថ្មាតស៊ីសាច់មានន័យថាព្រះអង្គដាក់កំហិតយ៉ាងតឹងរឹងចំពោះយើងទាំងគ្នាយើងត្រូវប្រយ័ត្ននៅការដែលយើងផ្ដល់ការគោរពមិនត្រូវមើងងាយទៅដល់ឪពុកម្ដាយរបស់យើងផ្ទាល់ទោះបីជាផ្នែកអីក៏ដោយទោះបីជាយើងកើតមករបៀបណាក៏ដោយប៉ុន្តែផ្នែកលោកអ្នកទទួលឯផ្នែកយើងជាអ្នកទទួលយើងគ្រាន់តែបំពេញអ្វីដែលជាផ្នែករបស់យើងផ្ទាល់មែនណាយើងគ្រាន់តែបំពេញអ្វីដែលជាផ្នែករបស់យើងតែផ្នែករបស់លោកជាអ្នកទទួលបើយើងបំពេញអ្វីដែលជាផ្នែករបស់យើងល្អជួនកាលយើងអាចផ្លាស់ប្រែចិត្តគំនិតរបស់លោកដែលជាអ្នកដែលមិនល្អចំពោះយើងឲ្យកាន់តែល្អឡើងអាមែនដូច្នេះយើងអាចជួយលោកបានដោយសារតែយើងបំពេញផ្នែករបស់យើងយ៉ាងល្អនៅក្នុងជីវិតរបស់យើងផ្ទាល់ក៏ប៉ុន្តែខ្ញុំប្រាប់លោកអ្នកទាំងអស់គ្នាក្នុងនាមជាឪពុកម្ដាយទាំងអស់ស្រឡាញ់កូនរបស់ខ្លួនពីព្រោះជាសាច់ឈាមព្រះអង្គបង្កើតមកឲ្យមានមនោសញ្ចេតនាចូលទៅក្នុងនឹងឯងឲ្យមានខ្សែលោហិតចូលទៅក្នុងកូននោះឯងទោះបីជាអាក្រក់យ៉ាងណាក៏ដោយក៏ពីបានចែងថាសូម្បីតែមនុស្សអាក្រក់ក៏វាចេះឲ្យល្អអារបស់ល្អទៅកូនរបស់វាដែរវាចេះមានន័យថាទោះបីជាអាក្រក់អ្នកលោកអ្នកមើលឃើញអាក្រក់ប៉ុន្មានក៏ដោយប៉ុន្តែខ្ញុំប្រាប់លោកអ្នកទាំងអស់គ្នាថាចិត្តរបស់លោកមិនអាក្រក់ដូចលោកអ្នកមើលឃើញនោះទេប៉ុន្តែវាអាស្រ័យទៅលើស្ថានភាពពីព្រោះគាត់មិនចេះគ្រប់គ្រងស្ថានភាពអាស្រ័យទៅលើកលតិសៈដែលជួបអាស្រ័យទៅលើសម័យកាលដែលនៅជុំវិញដែលធ្វើឲ្យលោកទាំងអស់នោះមិនអាចជួយលោកអ្នកទាំងគ្នាឲ្យចម្រើនល្អបានអាមែនដូច្នេះលោកអ្នកត្រូវចាំមិនត្រូវមើងងាយឪពុកម្ដាយនោះទេការប្រព្រឹត្តចំពោះលោកដោយគោរពគឺមិនជេរប្រមាថធ្លាប់ជេរឪពុកម្ដាយដែរអត់អត់ធ្លាប់ទេខ្ញុំជឿថាលោកអ្នកទាំងគ្នានៅកន្លែងនេះល្អល្អអញ្ចឹងណាកាខ្ញុំឮតែខាងក្រៅទេខាងនេះមិនដែលឮទេណាល្អល្អលោកអ្នកទាំងគ្នានេះគឺជាការល្អដែលលោកអ្នកទាំងគ្នាមិនអាចមិនអោយពាក្យអាក្រក់ឬពាក្យអាស្រូវណាមួយចេញពីលោកអ្នកទាំងគ្នាពីព្រោះការជេរប្រមាថគឺជាការមួយដែលអាក្រក់បំផុតខ្ញុំនិយាយតាមត្រង់ខ្ញុំ
ញុំអត់ចេះជេរទេដោយសារខ្ញុំកើតមកម្ដាយខ្ញុំមិនដែលចេះជេរសោះហ្មងម្ដាយខ្ញុំអត់ដែលចេះជេរទេសូម្បីតែអត់ចេះអសរនឹងក៏មិនដែលចេះជេរដែរហើយដល់អញ្ចឹងធ្វើឲ្យខ្ញុំរៀនចេញពីគាត់ផ្ទាល់ដោយសារតែគាត់អញ្ចឹងឯងហើយខ្ញុំអត់ចេះដែរណាពីព្រោះតែម្ដាយខ្ញុំអញ្ចឹងនេះខ្ញុំអត់ចេះចុះលោកអ្នកគិតមើលបើលោកអ្នកធ្វើមិនល្អតើកូនរបស់លោកអ្នកនឹងធ្វើយ៉ាងម៉េចធ្វើអាមិនល្អដែរអញ្ចឹងហ៎បើលោកអ្នកប្រមាថទៅដល់ឪពុកម្ដាយរបស់លោកអ្នកតើកូនម៉េចដល់ពេលវាប្រមាថលោកអ្នកដែរបើលោកអ្នកមិនដឹងគុណឪពុកម្ដាយរបស់លោកអ្នកដល់ពេលក៏កូនលោកអ្នកក៏មិនដឹងគុណលោកអ្នកផងដែរដូច្នេះវាតទៅតាមទាំងអស់នោះឯងពីព្រោះហេតុអីពីព្រោះលោកអ្នកអត់បានយកអ្វីដែលជាចំណងនោះចេញពេលស៊ូបានកាត់ផ្ដាច់ហើយតែលោកអ្នកមិនព្រមយកវាចេញទុកឲ្យវានៅក្នុងជីវិតរបស់លោកអ្នកហើយតពីមួយចំនួនទៅមួយចំនួនមួយចំនួនទៅមួយចំនួនពីព្រោះហេតុអីពីព្រោះសកម្មភាពរបស់លោកអ្នកបានបង្រៀនវាឲ្យវាចេះធ្វើអាកិច្ចការទាំងអស់ហ្នឹងឯងដោយសារអីសកម្មភាពរបស់យើងទាំងគ្នាដែលយើងកំពុងធ្វើដែលជាមេដាបេដាកំពុងធ្វើកូនដែលនៅតូចតូចវាចាំមើលឪពុកម្ដាយរបស់វាចឹងណាវាចាំមើលអំពីសកម្មភាពវារៀនអំពីពាក្យសម្ដីដែលយើងនិយាយឥរិយាបថដែលយើងប្រព្រឹត្តដូច្នេះពេលដែលវារៀនពីអាការទាំងអស់នោះពេលដែលយើងឃើញយើងធ្វើមិនល្អវាក៏រៀនធ្វើអញ្ចឹងដែរអញ្ចឹងណាវាសាអង់គ្លេសថាម៉េច Like father like son ណាស្លឹកឈើខ្មែរយើងថា the leaf dropin the town ស្លឹកឈើជ្រុះអត់ឆ្ងាយវាកុលប៉ុន្តែវាមានស្លឹកឈើខ្លះត្រូវខ្យល់ខ្លាំងទៅបក់ទៅទៅទៅឆ្ងាយដែរមិនអញ្ចឹងហ៎បាទប៉ុន្តែវាទោះបីទៅឆ្ងាយមិនក៏គេដឹងថាហ្នឹងជាស្លឹកអីដែរអូខេយើងមិនគួរណាជេរប្រមាថដល់ពុកម្ដាយដូចនេះការគោរពបានឲ្យយើងអាចផ្គត់ផ្គង់ទៅដល់ពួកលោកគឺបង្ហាញអំពីការផ្គត់ផ្គង់នោះឯងយើងដឹងហើយថាពេលដែលឪពុកម្ដាយចាស់នៅក្នុងស្រុករបស់យើងគឺត្រូវការជំនួយពីយើងផ្ទាល់អមែនត្រូវការការផ្គត់ផ្គង់ពីយើងផ្ទាល់ជួនកាលពីសភាសិតខ្មែរថាម៉េចម៉ែឪចិញ្ចឹមកូន10ចិញ្ចឹមរស់តែអាកូន10នឹងចិញ្ចឹមម៉ែឪម្នាក់ឬ2នាក់នឹងចិញ្ចឹមមិនរស់ទេពីព្រោះហេតុអីព្រោះប្រចាំគ្នាអញ្ចឹងឯងតាមពិតបើយើងលេខ10នឹងលេខម្នាក់បន្តិចមកមួយគ្រប់ហ่ะប៉ុន្តែដោយសារយើងអត់ព្រមលីយើងចាប់ដើមអត់គ្រប់ព្រះពេស៊ូមានព្រះបន្ទូលថាណែពួកគណៈផារ៉ាស៊ីដ៏មានពុតអើយណែយកជីងកាមថ្វាយទៅព្រះណែឯងប្រាប់ទៅម៉ែណែឯងថាអ្វីដែលខ្ញុំត្រូវឲ្យម៉ែឯងខ្ញុំឲ្យទៅព្រះហើយហើយមិនបាច់យកទេអញ្ចឹងណាចាំយកពោចេញពីហ្នឹងទៅខ្ញុំឲ្យទៅព្រះរួចហើយមែនទេរបស់ព្រះគឺយើងថ្វាយទៅព្រះហើយអ្វីដែលយើងត្រូវជួយទៅដល់ឪពុកម្ដាយរបស់យើងគឺយើងត្រូវជួយទៅដល់ឪពុកម្ដាយរបស់យើងអមែនដូច្នេះយើងរៀនចេះចែករំលែកទៅដល់ឪពុកម្ដាយរបស់យើងផ្ទាល់សូម្បីទៅលោកពូលក៏លោកប្រាប់ដែរថាគួរតែមើលថែរក្សាសាច់ញាតិរបស់ខ្លួននៅក្នុងសភៅធីម៉ូថេចំពុកទី5ខ្សែទី1ចំពុកទី5មិនចែងថាម៉េចខទីបានបាននៅលើប្រសិនបើស្ត្រីមេម៉ាយណាមានកូន
ឬមានចៅត្រូវឲ្យកូនចៅនោះរៀនបំពេញករណីកិច្ចរបស់ខ្លួនចំពោះក្រុមគ្រួសារនិងចេះសងគុណឪពុកម្ដាយធ្វើដូច្នេះទើបបានគាប់បហតីព្រះជាម្ចាស់អាមែនអស់អ្នកដែលមានសតីមមាយអត់គត់គង់មិនមានអីគត់គង់កូនជាអ្នកដែលទទួលខុសត្រូវកំនាំមកហើយចាប់ដើមគិតថាអូម្ដាយចាស់ហើយចឹងយកទៅពហិយទៅឲ្យពហិយជាអ្នកដែលគ្រប់គ្រងយើងជាអ្នកដែលជួយទំនុកបំរុងអាមែនបាទពីព្រោះយើងគឺជាអ្នកដែលត្រូវទទួលខុសត្រូវទៅលើលោកទាំងអស់គ្នាដែរចំណុចខទី8បានចែងអ្នកណាមិនរវល់ថែទាំសាច់ញាតិរបស់ខ្លួនជាពិសេសមិនថែទាំអ្នកដែលនៅក្នុងក្រុមគ្រួសាររបស់ខ្លួនផ្ទាល់អ្នកនោះបានក្បត់ជំនឿរបស់ខ្លួនហើយអាក្រក់ជាងអ្នកមិនជឿទៅទៀតដូច្នេះនៅក្នុងកាពីបានចែងថាបើយើងអត់ធ្វើអញ្ចឹងទេវាអាក្រក់បំផុតសម្រាប់យើងតគ្នាយើងគួរតែរៀនធ្វើការទាំងអស់នោះឯងពីព្រោះនោះគឺជាកតបកិច្ចដែលយើងតគ្នាត្រូវធ្វើចំពោះឪពុកម្ដាយរបស់យើងផ្ទាល់ជាការដែលបង្ហាញអំពីការស្រឡាញ់និងគោរពទៅដល់លោកផ្ទាល់ហើយក៏វាជាបញ្ជារបស់ព្រះជាម្ចាស់ពេលណាដែលយើងធ្វើតាមពិតយើងធ្វើល្អទៅឪពុកម្ដាយរបស់យើងតាមបញ្ជារបស់ព្រះហើយយើងក៏ទទួលអ្វីដែលប្រសើរចេញពីព្រះមកដោយសារតែយើងធ្វើតាមបញ្ជានោះឯងអញ្ចឹងយើងអត់ខាតទេគឺយើងធ្វើទៅណាហើយយើងទទួលអ្វីដែលល្អចេញពីព្រះទទួលពពោទទួលសុភមង្គលទទួលអាយុវែងនៅក្នុងជីវិតរបស់យើងមកពីព្រះជាម្ចាស់បងខន្តថាឲ្យយើងធ្វើជាកូនល្អទៅប៉ុណ្្នឹងឯងហើយជាអ្វីដែលមនុស្សទាំងអស់តែងតែប្រាប់មនុស្សផ្សេងទៀតឲ្យធ្វើដែលមនុស្សទាំងអស់ដឹងថានោះគឺជាកិច្ចការដែលកូនកូនដែលត្រូវធ្វើនៅស្រុកខ្មែររបស់យើងគេដឹងទាំងអស់គ្នាថាកូនត្រូវតែគោរពឪពុកម្ដាយហ្នឹងឯងកូនត្រូវតែជួយផ្គត់ផ្គង់ឪពុកម្ដាយពីព្រោះយើងគឺជាគ្រួសារដែលនៅជាមួយគ្នាយើងធ្លាប់កើតចេញពីលោកហើយលោកធ្លាប់ថែរក្សាយើងដូច្នេះយើងត្រូវតបស្នងសងគុណដោយការដែលជួយទៅដល់លោកវិញអញ្ចឹងឯងដូច្នេះនេះគឺជាអ្វីដែលព្រះជាម្ចាស់បានប្រាប់យើងចំណុចទី3ការគោរពគឺធ្វើឲ្យជីវិតរបស់យើងមានប្រកបដោយសុភមង្គលនិងព្រះពរដែលមាននៅក្នុងជីវិតរបស់យើងយើងអាចទទួលជោគវាសនាល្អសម្រាប់អនាគតរបស់យើងគឺនៅពេលដែលយើងបង្ហាញអំពីការស្ដាប់បង្គាប់ព្រះព្រះជាម្ចាស់ជាអ្នកដែលរៀបចំជោគវាសនាសម្រាប់ជីវិតរបស់យើងផ្ទាល់ពីព្រោះពេលណាដែលយើងចាប់ផ្ដើមស្ដាប់បង្គាប់ព្រះគឺយើងចាប់ផ្ដើមធ្វើអ្វីដែលព្រះអង្គមានព្រះបន្ទូលប្រាប់ឲ្យយើងធ្វើហើយនោះហើយដែលបង្ហាញអំពីការដែលយើងទទួលបាននៅអ្វីដែលប្រសើរចេញពីព្រះជាម្ចាស់ដូចដែលនៅក្នុងកូឡូសអត់ទោសដូចដែលនៅក្នុងអេពីសូតជំពូកទី6ខទី1ដល់3បានចែងថាកុមារាកុមារីអើយចូលស្ដាប់បង្គាប់មាតាបិតាដោយយល់ដល់ព្រះអង្គម្ចាស់ធ្វើដូច្នេះទើបត្រឹមត្រូវចូលគោរពមាតាបិតានេះជាបទបញ្ជាទី1ដែលមានទាំងព្រះបន្ទូលសន្យាជាប់មកជាមួយផងព្រះអង្គថានេះបញ្ជាបទបញ្ជាតែរួមទាំងព្រះបន្ទូលសន្យាដែលជាប់មកជាមួយ
យើងទាំងគ្នាពេលដែលយើងស្ដាប់តាមបទបញ្ជាយើងនឹងទទួលបានព្រះបន្ទូលសន្យាដែលយើងមានតើព្រះបន្ទូលសន្យាស្អីដើម្បីឲ្យសេចក្តីសុខសាន្តនិងអាយុវែងមាននៅលើផែនដីនេះឯងនោះគឺជាសេចក្តីសន្យារបស់ព្រះអង្គបើយើងគោរពតាមបទបញ្ជាព្រះអង្គនឹងបំពេញតាមព្រះបន្ទូលសន្យារបស់ព្រះអង្គផ្ទាល់គឺឲ្យយើងមានអីមានជោគវាសនាល្អមានសុភមង្គលនៅក្នុងជីវិតរបស់យើងហើយយើងមានអាយុវែងនោះគឺជាចំណុចសំខាន់ដែលយើងទាំងគ្នាត្រូវយល់អំពីការដែលគោរពមាតាបិតារបស់យើងផ្ទាល់ជួនកាលយើងចង់ធ្វើដូចអ្វីដែលលោកអ្នកដែលលោកទាំងអស់នោះបានធ្វើចំពោះយើងប៉ុន្តែយើងភ្លេចគិតថាអ្វីដែលលោកធ្វើគឺជាអ្វីដែលលោកត្រូវទទួលបើលោកអពុកម្ដាយលោកអ្នកសាព្រោះអីគេនឹងទទួលគេនឹងជ្រូតកាត់ពីផលដែលគេសាព្រោះនោះឯងបើលោកអ្នកជ្រូតសាព្រោះអីលោកអ្នកនឹងជ្រូតកាត់ចេញពីផលដែលលោកអ្នកសាព្រោះនោះឯងដូច្នេះលោកអ្នកអាចជ្រើសរើសខ្ញុំចង់សាព្រោះគាត់សាព្រោះបលាញ់ចាញ់ប្លាស្អីគេអ៊ូយ៉ាស់ចាក់ឈឺរាល់ថ្ងៃខ្ញុំចង់សាព្រោះអ៊ូយ៉ាស់ទៅអញ្ចឹងដែរអញ្ចឹងហ៎ប៉ុន្តែយើងភ្លេចគិតបលាអ៊ូយ៉ាស់នោះមិនមែនចាក់ឪពុកម្ដាយរបស់យើងទេគឺចាក់យើងធ្វើឲ្យយើងឈឺចាប់អាមែនពីព្រោះយើងនឹងច្រូតយកអ៊ូយ៉ាស់នោះឯងហាអ៊ូយ៉ាស់ហាយើងនឹងច្រូតយកអានោះឯងធ្វើឲ្យយើងឈឺចាប់តាលោកឈឺចាប់ហើយឈឺចាប់មុនពេលដែលធ្វើចង្ការក៏អត់បានគិតពេលដែលសម្លឹងមកវិញគេឈឺចាប់ឪពុកម្ដាយរបស់យើងឈឺចាប់ចាស់ទៅគាត់ឈឺចាប់មានវុបដិសារីនៅក្នុងជីវិតរបស់គាត់ដោយសារតែអ្វីដែលគាត់បានប្រព្រឹត្តកន្លងមកតែយើងចង់បានអានឹងដែរអត់យើងអត់ចង់បានអាកាសឈឺចាប់ទេបើអញ្ចឹងកុំសាព្រោះបលាអូយ៉ាស់ដូចគាត់អញ្ចឹងហ៎ពេលគាត់សាព្រោះបលាអ៊ូយ៉ាស់យើងសាព្រោះក្របពូជដ៏ល្អយ៉ាងណាហើយយើងនឹងជ្រូតមកបានផលល្អសម្រាប់ជីវិតរបស់យើងអាមែនដូច្នេះក្នុងគម្ពីរបានចែងថាមិនត្រូវប្រព្រឹត្តអាក្រក់ស្នងនឹងការអាក្រក់នោះឡើយត្រូវប្រព្រឹត្តល្អស្នងនឹងការអាក្រក់ដែលគេប្រព្រឹត្តចំពោះលោកអ្នកទាំងគ្នាដើម្បីឲ្យលោកអ្នកបានទទួលផលល្អមិនទទួលផលអាក្រក់ដូចដែលគេបានធ្វើអាមែនដូច្នេះកូពីបានចែកយ៉ាងច្បាស់យើងទាំងគ្នាយើងគួរតែយល់អំពីការទាំងអស់នេះឯងកុំចង់ច្រូតអ្វីដែលអាក្រក់នោះឯងការសម្រេចចិត្តរបស់លោកអ្នកគឺជាជោគវាសនារបស់លោកអ្នកលោកអ្នកសម្រាប់ចិត្តមិនល្អលោកអ្នកនឹងធ្វើនឹងទទួលបានជោគវាសនាមិនល្អបើលោកអ្នកសម្រាប់ចិត្តល្អលោកអ្នកនឹងទទួលបានជោគវាសនាល្អនៅក្នុងជីវិតរបស់លោកអ្នកជាពិសេសគឺសម្រាប់ចិត្តតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់លោកអ្នកនឹងឃើញអំពីជោគវាសនាល្អដែលព្រះនឹងប្រទានឲ្យលោកអ្នកទាំងអស់គ្នាដូច្នេះក្រឹត្យវិន័យទី5គឺជាក្រឹត្យវិន័យភ្ជាប់ក្រឹត្យវិន័យខាងលើ4ខាងលើ
នឹងភ្ជាប់ជាមួយនឹងក្រឹត្យវិន័យ5ខាងលើ4ខាងលើគឺសំដៅទៅលើព្រះជាម្ចាស់5ខាងក្រោមគឺសំដៅទៅលើអ្នកដទៃផ្សេងទៀតការស្រឡាញ់ការរាប់អានគឺរួមជាមួយនឹងការគោរពគ្នាទៅវិញទៅមកនៅឃ្លាចុងក្រោយសូមមួយទៀតឃ្លាចុងក្រោយគប់បានអានេះគឺជាទស្សនៈរបស់ខ្ញុំជាអ្នកសរសេរតាមអ្វីដែលយើងទាំងអស់គ្នាយល់យើងទាំងអស់គ្នាយល់ខ្ញុំជឿថាពេលដែលខ្ញុំសរសេរអញ្ចឹងលោកអ្នកយល់ណាលោកអ្នកអានហើយខ្ញុំអានជូនលោកអ្នកណាពេលកូនកូនលោកអ្នកឃើញលោកអ្នកគោរពមាតាបិតាលោកពួកគេនឹងរៀនតាមគឺគេនឹងគោរពលោកអ្នកដែរត្រូវអត់ជឿថាអញ្ចឹងអត់បាទដូច្នេះសូមកុំយកអតីតកាលហើយនាំយកមកបច្ចុប្បន្នកាលហើយបំផ្លាញអនាគតកាលយល់អត់សូមកុំយកអតីតកាលនាំយកមកអនាគតកាលសូមឲ្យអតីតកាលនៅអតីតកាលចុះតែអនាគតកាលកសាងសម្រាប់អតីតបច្ចុប្បន្នកាលកសាងសម្រាប់អនាគតកាលអាមែនដូច្នេះកុំនាំវាយកមកវានឹងបំផ្លាញទាំងក្រុមគ្រួសាររបស់លោកអ្នកបំផ្លាញសុភមង្គលរបស់លោកអ្នកបំផ្លាញសុភមង្គលរបស់កូនកូនលោកអ្នកផ្ទាល់ខ្ញុំសូមអញ្ជើញលោកអ្នកក្រោកឈរឡើងទាំងអស់គ្នាទោះបីជាលោកអ្នកឥឡូវនេះទោះបីជាឥឡូវនេះមានស្អីកើតឡើងក៏ដោយប៉ុន្តែខ្ញុំសូមលើកទឹកចិត្តលោកអ្នកទាំងអស់គ្នាពឹងផ្អែកទៅលើព្រះជាម្ចាស់ហើយជឿថាព្រះអង្គគឺជាអ្នកដែលគ្រប់គ្រងនៅលើជោគវាសនានៃជីវិតរបស់លោកអ្នកទាំងអស់គ្នាមិនមែនការទាំងអស់មិនមែនការអាក្រក់មិនមែនបញ្ហាមិនមែនជំងឺមិនមែនមេរោគជាអ្នកដែលគ្រប់គ្រងនៅលើជោគវាសនារបស់លោកអ្នកទេប៉ុន្តែព្រះជាម្ចាស់ជាអ្នកដែលគ្រប់គ្រងលើជោគវាសនានៃជីវិតរបស់លោកអ្នកសូមផ្ញើជោគវាសនារបស់លោកអ្នកទៅព្រះជាម្ចាស់ហើយព្រះអង្គនឹងរៀបចំលោកអ្នកឲ្យមានអនាគតល្អសូមសម្រួមចិត្តជាមួយខ្ញុំអរគុណព្រះយេស៊ូវគ្រីស្ទអរគុណនៅពេលវេលាដ៏អស្ចារ្យនេះព្រះអង្គដែលជាព្រះសំគង់នៅជាមួយបងប្អូនទូមង្គមទាំងអស់គ្នាសូមដាក់ប្រហោះហើយការពារដឹកនាំបងប្អូនទូមង្គមឲ្យក្លាយទៅជាមនុស្សដែលពិសេសក្លាយទៅជាមនុស្សដែលល្អព្រះអង្គដែលជាព្រះសូមបំផ្លាញនៅគ្រប់ទាំងការបៀតបៀនបំផ្លាញនៅគ្រប់ទាំងមេរោគទៅគ្រប់ទាំងវ៉ៃរុសទាំងឡាយដែលចង់បំផ្លាញក្រុមជំនុំតែសូមដកវាចេញសូមដកvirus covid-19 ចេញពីប្រទេសកម្ពុជាចេញពីក្រមជំនុំចេញពីបងប្អូនទូមង្គមបងហើយបងដេចវេសុំការពារការតរសុំបីតែពិភពលោកភ័យខ្លាចប៉ុន្តែក៏ដឹងថាព្រះអង្គជាព្រះដែលជាអ្នកការពារទូមង្គមបងហើយព្រះអង្គជាព្រះដែលជាអ្នកកំណត់ជោគវាសនានៃជីវិតទូមង្គមមិនមែនការទាំងអស់នោះកំណត់នោះឡើយព្រះអង្គដែលជាព្រះសុំគង់នៅជាមួយទូមង្គមម្នាក់ៗបងហើយសុំ
សូមព្រះអង្គប្រទានពរដល់បងប្អូនទូមកុំហើយប្រទានពរដល់ដំណើរដែលគេចេញទៅការដែលស្នាក់នៅផ្ទះនិងជួបនឹងបងប្អូនសូមព្រះអង្គបានគង់នៅជាមួយគេគុណសូមអរគុណសូមថ្វាយបងប្អូនទូមកុំនៅថ្ងៃនេះថ្វាយបដិដដល់ត្រង់ក្នុងព្រះនាមព្រះម្ចាស់យេស៊ូវគ្រីស្ទអាមែន